ឯកឧត្តមទីស្តីនាយករដ្ឋមន្ត្រីជប៉ុនឯកឧត្តមលោកទៀងអស់លោកលោកស្រីអ្នកសារព័ត៌មានមុននេះយើងទាំងអស់គ្នាបានឃើញ logo ដែលយើងបានរចនាដល់យុវជនកម្ពុជាមួយរូបអាយុ23ឆ្នាំតាមបៃអបអសាទរខួបលើកទី70នៃការបង្កើតទំនាក់ទំនងការទូតកម្ពុជាជប៉ុនខ្ញុំសូមកោតសរសើរក្រុមការងារនៃប្រទេសយើងទាំងពីរដែលបានសហការគ្នាយ៉ាងជិតស្និទ្ធដើម្បីជ្រើសរើសរូបគោដ៏ស្អាតនិងមានអត្តន័យជ្រាលជ្រៅឆ្លុះបញ្ចាំងយ៉ាងប្រជាក់នៅដំណាក់កាលរីកចម្រើននៃទំនាក់ទំនងរវាងប្រទេសទាំងពីរខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយក្រៃលែងដែលបានជួបពិភាក្សាជាមួយឯកឧត្តមនាយករដ្ឋមន្ត្រីជប៉ុនគីស៊ីដាហូមីហូហើយនេះគឺជាជំនួបផ្ទាល់លើកទី4រវាងខ្ញុំនិងគាត់នៅក្នុងឆ្នាំនេះសូមអរគុណឯកឧត្តមគីស៊ីដាដែលបានអញ្ជើញមកចូលរួមប្រជុំកំពូលពាក់ព័ន្ធអាស៊ាននៅកម្ពុជាលើកនេះក៏ដូចជាការគាំទ្រភាពជាប្រធានរបស់កម្ពុជាផងដែរនៅក្នុងជំនួបនេះឯកឧត្តមគីស៊ីដានឹងចូលបានពិភាក្សាគ្នាយ៉ាងស្និទ្ធស្នាលក្រៃលែងនិងត្រង់ទៅត្រង់មកដោយយើងទាំងពីរទទួលស្គាល់ថាទំនាក់ទំនងរវាងប្រទេសយើងទាំងពីរនាពេលនេះកំពុងស្ថិតនៅក្នុងកម្រិតល្អបំផុតនៅក្នុងប្រវត្តិសាស្ត្រខ្ញុំអាចជម្រាបបានថាអ្វីដែលជាការតន្ទឹងរង់ចាំរបស់ខ្ញុំពីសំណាក់ឯកឧត្តមនាយករដ្ឋមន្ត្រីគីស៊ីដាកាលពីដើមឆ្នាំនេះក្នុងពេលទស្សនកិច្ចរបស់គាត់នៅកម្ពុជាខ្ញុំបានស្នើលើកកំពស់កម្រិតទំនាក់ទំនងពីដៃគូយុទ្ធសាស្ត្រទៅជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយទៅដល់ប្រទេសជប៉ុនខ្ញុំក៏បានស្នើជាថ្មីម្ដងទៀតថ្ងៃនេះអាដាមគីស៊ីដាបានឆ្លើយតបថាជប៉ុនយល់ព្រមក្នុងការលើកកម្ពស់ភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនៅឆ្នាំក្រោយហើយនឹងត្រូវប្រកាសនៅថ្ងៃនេះនេះពិតជាកិត្តិយសនិងជាបំណងប្រាថ្នាដ៏ទទូចរបស់ប្រជាជនកម្ពុជាដែលចង់មានមិត្តភក្តិដ៏ល្អនៅក្នុងតំបន់របស់យើងខ្ញុំនិងអាដាមគីស្ដាបានពិភាក្សាយ៉ាងស៊ីជម្រៅទាំងនៅទីក្រុងតូក្យូកន្លងទៅនិងនៅទីនេះតទៅនឹងកិច្ចការប្រំបត្តិការបន្តដែលក្រុមនោះគឺមានទាំងបញ្ហាទ្វេភាគីដោយតែលអំបញ្ញមិញមានការចុះហត្ថលេខាតទៅនឹងការកសាងឡើងនៅរោងចក្ររថយន្ត Toyota ការផ្គត់ផ្គង់តទៅជាមួយនឹងបញ្ហាបរិការមីននិងការជួយដល់មីននៅកម្ពុជាខ្ញុំក៏បានពិភាក្សាជាមួយនឹងអាដាមគីស៊ីដាទៅលើបញ្ហាការជួយដល់អ៊ុយក្រែនទាក់ទងនឹងការជួយវឹកវើកម្លាំងសម្រាប់ដោះមីនទៅអ៊ុយក្រែនតាមរយៈនៃកិច្ចការប្រំបត្តិការរវាងកម្ពុជានិងជប៉ុនសម្រាប់ការវឹកវើនៃអ្នកដោះមីនអ៊ុយក្រែនខ្ញុំក៏បានលើកសំណើអ្វីដែលប្រធានាធិបតីអ៊ុយក្រែនបានស្នើសុំគឺសូមឲ្យជប៉ុនជួយពិចារណាអំពីការប្រល់នៅបរិការទាំងនោះយើងមិនមែនជាអ្នកទៅប្រយុទ្ធនៅទីនោះទេក៏ប៉ុន្តែបញ្ហាមីនគឺជាបញ្ហាសំខាន់កម្ពុជាប្រើពេលអស់30ឆ្នាំមិនទាន់អស់មីននៅឡើយទេដូច្នេះប្រជាជនអ៊ុយក្រែនពិតជាមានតម្រូវការទៅលើបញ្ហានេះមួយវិញទៀតខ្ញុំជាមួយនឹងអាដាមគីស្តាក៏បាននិយាយថាយើងមិនត្រូវឲ្យមានអ្នកណានិយាយអំពីបញ្ហាគម្រាមប្រើប្រាស់អាវុធនុយក្លេអានោះទេទោះបីជាអាវុធនេះមិនត្រូវបានប្រើតែគេមិនគួរត្រូវនិយាយជាសាធារណៈសម្រាប់ការគម្រាមប្រើប្រាស់នៅអាវុធនុយក្លេអានោះដែរក្នុងឋានៈជាប្រធានអាស៊ានខ្ញុំមិនញញើតជាមួយនឹងការចេញសេចក្តីថ្លែងការណ៍ដើម្បីតបតជាមួយនឹងការគម្រាមកំហែងនៃការប្រើប្រាស់អាវុធនុយក្លេអ៊ែរនោះដែរ
ហើយយើងក៏កោតទោសចំពោះកូរ៉េខាងជើងដែលបន្តការបាញ់មីស៊ីលរដ្ឋការបាញ់មីស៊ីលឆ្លងកាត់ប្រទេសជប៉ុនផងដែរយើងក៏អំពាវនាវឲ្យមានការបញ្ឈប់ឲ្យមានការដោះស្រាយដោយឆាប់បំផុតតាមដែលកើតបានជាមួយនឹងការចាប់ជីវិតជនជាតិជប៉ុននេះអ្វីតែជាការថ្លែងជាបឋមរបស់ខ្ញុំសូមឲ្យអាដាមបន្តフンセン首相閣下、そしてご列席の皆様、私たちの、まあ、親しい友人であるカンボジアの皆様との、まあ、再会を大変嬉しく思っております、そして温かい、歓迎に心から感謝を申し上げます。そして先ほどフンセン首相にも触れていただきましたが、本日の会談において、私とフンセン首相は、両国の協力の大きな進展を踏まえ、来年の外交関係樹立70周年の機会に、両国関係を包括的戦略的パートナーシップに格上げすることに合意をいたしました。これを機に、カンボジアとの協力を一層推し進めてまいります。両国間の協力には大きな潜在力があります。その一つが日カンボジアデジタル製造 業センター、CJDM です。カンボジアのさらなる成長には産業の発展を支える技術と人材が必要です。CJDM は日本の協力のもとデジタル技術で金属部品を製作できる人材を養成し、今はまだカンボジアが輸入に頼っている部品をカンボジア国内で生産することを目指していきます。私たちの協力は二国間にとどまりません。本日の会談でもフンセン首相と地域国際情勢について議論をしましたが、両国は力による一方的な現状変更は認めないとの立場を共有し、共に発信してきました。特にロシアによるウクライナにおける核兵器の使用の威嚇は受け入れられず、ましてやその使用はあってはならないという断固たる決意を共に訴え続けなければなりません。また日本が長年協力をしてきた技術を用いてカンボジア地雷対策センターが JICA と共にウクライナに対して地雷探知機の使用訓練を実施することは国際社会への力強いメッセージです。日本とカンボジアは来年外交関係樹立70周年を迎えます。包括的戦略的パートナーシップのもと一層幅広い分野へと両国間の協力が広がり、両国民間の交流が活発に行われることを期待いたします。総務奥